សួស្តីដល់បងប្អូនដែលស្គមសង្គមប្រៃទៅស្បុកបងប្អូនណាហ្នឹងហើយបងប្អូនដែលចង់បោះម្លូម៉ូតូហ្នឹងហើយអឺថេមសង020ណាបងអាចបោះម្លូបានសម្រាប់ដល់បងប្អូនធ្វើការរោងចក្រអ្នករត់ plus app អ្នករត់ម៉ូតូដូបអ្នករត់កង់3អ្នកលក់បន្លែផ្លែឈើនៅតាមផ្សារអ្នកលក់យីរំបន្លែវ៉ាន់ដែលតាមអឺលម៉ូឲ្យតែមានការងារច្បាស់លាស់បងប្អូនឲ្យបងម្លូបានហើយបាទហើយនឹងការបោះម្លូគឺងាយស្រួលមែនទែនណាគ្រាន់តែយកអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារតែប៉ុណ្ណោះណាបងប្អូនបាទហើយបើតែបងអ្នកដែលធ្វើការវិញឲ្យគេគឺមានលិខិតបញ្ជាក់ដាក់ខែបងនិយាយតែក្រដាស់ចាក់ដាក់ខែដូចអ្នករោងចក្រត្រូវយកអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារចង់សន្លប់បាត់លុយនឹងការការងារបាទគឺអត់មានប្រមាណទេណាបងប្អូនគឺគ្រាន់តែយកឯកសារប៉ុណ្ណឹងគឺអាចមកយកបានហើយទៅទៅខាងខ្ញុំណាហើយប៉ុន្តែមានការប្រមូលសិនពិសេសទៀតគឺមានហ្វ្រីមួក2ប្រាក់លេខហ្វ្រីសាំងហ្វ្រីនិយាយរំទៅគឺគ្រឿងឯបានមកសេតទៅដល់សម្រាប់តែបងប្អូនដែលមកបងមនុស្សមិនពិបាកនឹងការទៅផ្ទះវិញមានបារម្ភរឿងខ្លះលេខបើផ្ទះគឺវិញឬបារម្ភរឿងសាំងជីកទៅផ្ទះបាញ់ដល់ផ្ទះកំភៃណាខាងខ្ញុំនោះគឺសាំងជូនតែម្ដងណាសម្រាប់តែបងប្អូនដែលចង់បងរំលោះម៉ូតូបាទអញ្ជើញមកមកមនុស្សនៅខាងបងប្អូននឹងសេវាប្រម៉ូសិននេះគឺល្អមែនតើគឺប្រភេទគឺការប្រម៉ូសិនធំមែនតើណាគឺមានទាំងពួកមានទាំងផ្លាក់លេខមានទាំងសាំងបាទមានទាំងរៀនមានទាំងកត្រកគឺមានទាំងអស់បងប្អូនអាចមកបំលុះបានគឺសិតតាមម៉ូតូថ្មីថ្មីបាទតែរឿងចង់បានថាបងប្អូនខ្លះគេគាត់ចង់បានប្រភេទម៉ូតូមួយទឹកបាទប្រភេទម៉ូតូមួយទឹកក៏មានដែរបងប្អូនដែលចង់បំលុះម៉ូតូមួយទឹកហ្នឹងហើយចង់ទិញលុយសិតបំលុះអាចតាក់តងមកខាងបងប្អូនបានទេតាមលេខទូរស័ព្ទឬក៏ឆាតសួរបាទនិយាយទៅគឺឯកសារគឺងាយងាយមែនតើគ្រាន់តែយកអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារបាទសម្រាប់អ្នកធ្វើការបញ្ជាក់ប្រាក់ខែសម្រាប់អ្នករោងចក្រយកចង់សន្លឹកបើកលុយនឹងការការងារបងប្អូនបាទចង់បានប្រភេទម៉ូតូអីក៏មានដែរបងប្អូនថ្មីឬក៏មួយទឹកក៏មានទាំងអស់បងប្អូនគឺអាចឆាតសួរឬក៏ជួយខ្ញុំមិនសួរឬខតាមលេខទូរស័ព្ទបងប្អូនណាហ្នឹងហើយគឺមានម៉ូតូច្រើនមែនតើប្រភេទអូតូឬប្រភេទម៉ូតូបង្កលេខឬក៏ប្រភេទម៉ូតូដែលប្រភេទអង្យាបងប្អូនណាគឺម៉ូតូធំឬក៏ប្រភេទអំស្លាស់ប្រភេទដុកបងប្អូនចង់បានលួសហ្នឹងឯងចង់ឲ្យធ្វើការគឺមានឯកសារគ្រប់គ្រាន់នៅក្នុងសិក្ខាសាលាគិរីភ្នំពេញឬនៅខេត្តកណ្ដាលអីបងប្អូនអាចយកបានរឿងធម្មតាខាត់ឆ្ងាយឆ្ងាយឲ្យតាក់ទងមកខ្ញុំណាជួយខ្ញុំបានប្រភេទម៉ូតូ PCX ក៏មានច្រើនគ្រឿងគឺរួមទៅគឺមានច្រើនមែនតើសម្រាប់ឲ្យបងប្អូនចង់បានលួសប្រភេទម៉ូតូធំបាទគឺមានច្រើនមែនតើណាប្រភេទថាម៉ូតូបន្តឹកឬម៉ូតូថ្មីឲ្យឯកសារគាត់ទៅយកអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារតែប៉ុណ្ណោះបងប្អូនគឺងាយស្រួលមែនតើគឺមានស្រួលមែនតើអរគុណច្រើនណាគឺទៅគឺប្រភេទតែម៉ូតូមួយទឹកបងប្អូនឲ្យចង់បងមលួសណាអសងហ្នឹងហើយក៏មានច្រើនដែរណាបងបងបងដែលធ្វើការរោងចក្រគឺអាចមកយកម៉ូតូបានបងមលួសហ្នឹងហើយឯកសារគាត់នឹងយកអត្តសញ្ញាណប័ណ្ណសុខភាពគ្រួសារតែប៉ុណ្ណោះទេហើយនៅចង់ស្លាប់បើកលេខនៃការការងារបងប្អូនណាដែលមើលវីដេអូការ live នេះ share បាទនៅការព្រីជូនសាំងពេញភុងតែម្ដងហ្នឹងហើយមិនប្រមាថទេព្រីជូនសាំងពេញភុងតែម្ដងណាមាននៅព្រីជូនស្លាកលេខទៀតគឺល្អមែនទែនសម្រាប់ម្ចាស់ហាងបាទសម្រាប់តែបងប្អូនទីម៉ូតូថ្មីផ្លាកលេខកូពីជូនបាទសាំងកូពីជូនទៀតហើយសម្រាប់តែបងប្អូនទីម៉ូតូមួយទឹកណាមានគ្រឿងកន្លែងណាដែរខ្វះខាតពួកខ្ញុំនឹងព្រីជូនដែលឲ្យពីចិត្តតែម្ដងហើយសម្រាប់បងប្អូនធ្វើការរោងចក្របាទអាចមកដាក់បងយើងបានណាបងប្អូនហ្នឹងហើយពួកឯកសារគឺងាយងាយមែនទែនណាគឺអត់ពិបាកទេគ្រាន់តែមានអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារតែប៉ុណ្ណោះបើអត់មានធ្វើគ្រួសារគឺសម្រាប់កំណត់ណាបងប្អូនសម្រាប់កំណត់ចាំបងប្អូនអាចឆាតសួរឬជាខតាមលេខទូរស័ព្ទបានបាទគឺហើយខ្ញុំមានការប្រមូលសិនល្អមែនទែនសម្រាប់តែបងប្អូនដែលធ្វើការនៅរាជធានីភ្នំពេញឬក៏ផ្ទះជួលនៅរាជធានីភ្នំពេញ
ើក៏នៅជីងពេញខែកដាយើងក៏អាចយកបានដែរបងប្អូនណាបាទគឺមានម៉ូតូច្រើនគ្រឿងមែនតើយើងទៅគឺមានច្រើនប្រភេទម៉ូតូមែនតើណាបងប្អូនហើយក៏មានការប្រម៉ូសិនច្រើនទីពោះគឺខាងក្រុមហ៊ុនក៏គាត់មានការលើកទួលច្រើនមែនតើសម្រាប់ដែរមានការប្រម៉ូសិននេះគឺមិនដែរធ្លាប់មានពីមុនមកទេបងប្អូនគឺការប្រម៉ូសិននេះគឺមានរៀងកត្រកមានស្លាកលេខមានសាំងគឺយើងទៅមកសេតតែម្ដងណាមកបំលួសហើយក៏មិនប្រមបារម្ភឬអស់លុយធ្វើស្លាកលេខទៀតបាទគឺបងប្អូនដែលចង់ធ្វើស្លាកលេខខ្លួនពេញក៏បានចង់ធ្វើស្លាកលេខខេតតាមសកម្មភាពក៏បានដែរបាទអាចមើលខាងក្រុមហ៊ុនបានណាប៉ុន្តែបងប្អូនមើលឃើញការ live នេះ share វីដេអូដែលមកបំលួសបាទនឹងមានការព្រីសាំងពេញធុងតែម្ដងបាទសាំងមកពេញធុងហ្មងដែលបងប្អូន live នេះលុបវីដេអូដែលការ live នេះចឹងតោះឬបងប្អូនអាចចង់បងរំលោះឬគាត់ចង់ថាថ្ងៃនេះមិនបានមកចង់មកខែខោឬចង់មកអីបងអាចแชร์វីដេអូនោះទុកទៅបងណាឬក៏แชร์វីដេអូនោះវាជាប់នៅក្នុងអាខោ Facebook បងប្អូនអាចចង់មកបងរំលោះអីបងប្អូនអាចឆែកមើលបានហើយនៅខតតទៅតាមនោះឬក៏ឆាបសួរបាទហ្នឹងហើយបើចង់សួរពីតម្លៃចង់សួរពីព័ត៌មានបន្ថែមឆាតចូល page បងប្អូនឆាតចូល page បាទឆាតចូល page ពួកខ្ញុំនឹងបတ်នការ live នឹងតាក់ទងតាម page ទៅវិញបងណាបាទគឺមានច្រើនបាទគឺឯកសារគឺគាត់នឹងយកអត្តសញ្ញាណប័ណ្ណសុភ័យគ្រួសារតែប៉ុណ្ណោះបាទតាមមានប័ណ្ណសុភ័យគ្រួសារសម្រាប់បងប្អូនធ្វើការណាឲ្យតែធ្វើការច្បាស់លាស់គឺអាចបងលួងបានហើយមិនថាធ្វើការរោងចក្រឬក៏លក់បន្លែផ្លែឈើឬក៏គាត់រត់ម៉ូតូដុបរត់ class F រត់កង់3បាទធ្វើការសំណងគឺយកបានទាំងអស់ឲ្យតែមានការងារធ្វើបងប្អូនគឺយកបានទាំងអស់បាទឲ្យចង់បងលួងគឺអាចឆាតចូលសួរបានម្ដងបងប្អូនណាអាចឆាតចូលសួរបានចង់ទិញលុយសុទ្ធក៏បានដែរណាមិនមែនគាត់តែរឿងបងមនុស្សមុខទេបងប្អូនចង់ទិញលុយសុទ្ធបាទអាចឆាតសួរបានបាទអាចឆាតសួរឬចង់ទិញលុយសុទ្ធអីបងប្អូនអាចឆាតសួរបានណាហូចមានការហ្វ្រីច្រើនមែនតើបងប្អូនលេងពីលេងដាក់ដូចមុនគេថាអូទិញលតោពិបាកទិញផ្លាក់លេខបាទអស់លុយទិញផ្លាក់លេខក៏បារម្ភកន្លែងនេះទៀតបាទពួកខាងក្រុមហ៊ុនគាត់នឹងប្រម៉ូសិនឬផ្លាក់លេខទីមកសែតដល់សម្រាប់ឲ្យបងប្អូនឲ្យបងលុះមានទាំងមួកមានទាំងរៀនមានទាំងសាំងស្លាកលេខបាទគាត់ទីអស្ចារ្យមែនទែនបាទសម្រាប់នៃការប្រម៉ូសិននេះនេះបាទអញ្ចឹងចង់សួរពីតម្លៃបងប្អូនអាចឆាតចូលសួរក្នុង page បានបងប្អូនឆាតសួរបានណាចង់បញ្ហារឿងបងលុះអីអាចឆាតសួរបានទៅក្នុង page ឬក៏ខតាមលេខទូរស័ព្ទបាទប៉ុន្មានខ្សែនេះខមួយណាក៏បានដែរបាទបាទអរអាចសាគឺមានមែនតើហើយបងប្អូនគាត់ជួយแชร์នៅវីដេអូនេះបាទជួយแชร์វីដេអូមកបងរំលោះក៏អាចព្រីជូនសាំងមកពេញធុងតែម្ដងបាទអូយអស្ចារ្យមែនតើបាទគឺព្រីសាំងជូនមកពេញធុងតែម្ដងសម្រាប់បងប្អូនแชร์វីដេអូនេះតែម្ដងណាអញ្ចឹងនៃការ live គឺជាគាត់ការ live បន្តិចទៅដំណប់បងប្អូនឆាតស៊ូបន្ថែមណាបងប្អូនគឺមានម៉ូតូច្រើនមែនតើចង់បានប្រភេទម៉ូតូធំម៉ូតូទូចតោប្រភេទទៅកោះលេខបាទប្រភេទអង្យាគឺមានច្រើនមែនតើមិនថាឌុបអមស្លាស់ CBO TCH បាទគឺមានច្រើនមែនតើសម្រាប់ដល់បងប្អូនណាចង់បងលឿនឬចង់យូរតែគឺមកសេតតែម្ដងណាប្រភេទម៉ូតូដែលបងប្អូនពេញនិយមគឺមានច្រើនមែនតើសម្រាប់ដល់បងប្អូនចង់បងលឿនគឺមានគឺអស់ច្រើនមែនតើណាមិនថាផ្លិចមិនថាជូបិតបាទស្គូពីលេខលេតគឺមានទាំងអស់បងប្អូនបាទគឺចង់បងលួសគឺអាចជាក់តងមកខាងខ្ញុំបានបាទហើយកុំភ្លេចแชร์វីដេអូនោះផងแชร์វីដេអូផងបងប្អូនណាមកបងលួសគឺសាំងមកពេញធុងបាទ
អូការប្រម៉ូសិននេះគឺអស្ចារ្យមែនទែនសម្រាប់បងប្អូនបងមនុស្សបាទចង់បងមនុស្សហើយឯកសារយកតាសញ្ញាបានធ្វើគ្រួសារបងប្អូនអត់ពិបាកទេណាមិនមែនយកសិននឹងយកមកទុកបងប្អូនគ្រាន់តែយកមកគុកពីអត់ចម្លងតែប៉ុណ្ណោះឲ្យអាសិនទីផ្ទះវិញហ្នឹងណាហ្នឹងហើយគ្រាន់តែយកជាលក្ខណៈគុកពីឲ្យបងប្អូនយកអាសិនទីផ្ទះវិញបាទបងចឹងក៏អរគុណច្រើនណាការឡាយវីដេអូគឺបញ្ចប់ប៉ុណ្ណឹងបន្តិចបងប្អូនអាចមានចង្អល់អាចឆាសួរបានអរគុណច្រើន